សូមឲ្យពុកជាពីជំងឺសួត អើយនៅ សូមឲ្យពុកបាត់ញ័ររូងបាត់ញ័របេះដូងសូមឲ្យពុក ថតណាកូន ភ្នែកលើ នៅសេចក្តីសុខណាពុកណាកុំបារម្ភពីកូនសូមឲ្យពុកងាកក្រោយឲ្យពោឲ្យជ័យកូនចៅទាំងអស់គ្នាឲ្យទទួលបាននៅសេចក្តីសុខសេចក្តីចម្រើនអ្វីដែលពិសេសនោះសូមឲ្យពុកខ្ញុំទៅដល់ទីកន្លែងដែលល្អមានអាយុវែងសូមឲ្យពុកកុំឲ្យមានជំងឺដូចជាតិនេះទៀត ឪពុក កូនមានមោទនភាពដែលកូនកើតមកជាកូនពុកម៉ែដោយមានព្រំវិហារធម៌ចំពោះកូនគ្រប់គ្រប់គ្នា ទាំងចិត្តទាំងបេះដូងសន្តោសប្រណី ពុក ស្រឡាញ់ចៅស្រឡាញ់កូនកូនមិនថាកូនបកើតកូនប្រសាពុកមិនដែលមានពាក្យណាដែលមិនថាមិនស្រឡាញ់កូនទេព្រោះកូនកូនមានកំហុសមិនពុកតែងតែលើកលែងអធិស្ឋានកូនសូមកំណត់ពុកបើសិនជាកូនមានចំណុចដែលមិនល្អពាក្យពេចន៍សម្ដីណាដែលកូននិយាយទៅបាក់អារម្មណ៍ សូមលើកលែងគ្រប់ជ្រុងជ្រោយទាំងអស់កូនដឹងថាពុកអត់ប្រកាន់កូនទេប៉ុន្តែកូននៅតែសូមកំណត់ទោសឲ្យពុកជាអ្នកផ្ដល់កំណើតពុកកូនមានឈាមពុកដែលពុកផ្ដល់ឲ្យកូនឈាមដែលបរិសុទ្ធឈាមដែលស្អាតឈាមដែលដែលពុកប្របីត្រជាក់ត្រជុំផ្ដល់ឈាមឲ្យកូនកូនទាំងអស់ទាំង5នាក់នោះរហូតដល់ចៅ3នាក់ទៀត ឈាមពុកឈាមល្អពុកខ្ញុំមានចិត្តសប្បុរសពុកខ្ញុំមានចិត្តល្អណាស់គ្រប់ញាតិទាំងអស់គឺស្រឡាញ់គ្រប់បងប្អូនទាំងអស់ស្រឡាញ់ពុកកូនកូនទាំងអស់ស្រឡាញ់ពុកថ្ងៃនេះជាថ្ងៃចុងក្រោយដែលកូនបានឃើញមុខពុកសូមឲ្យពុកទទួលបាននូវសេចក្តីសុខរួចផុតចាកទុក្ខជាពិសេសជំងឺបេះដូងពុកសូមឲ្យពុកបាត់ញ័របាត់បាត់ជំងឺគ្រប់យ៉ាងទាំងអស់ សូមអរគុណដល់អ្នកដែលស្ដាប់សុខណាស់បងណា